OK សួស្តីបងប្អូនថ្នាក់ទី9ទាំងអស់គ្នាអញ្ចឹងថ្ងៃនេះលោកគ្រូនឹងបង្រៀនបងប្អូនទាំងអស់គ្នាអំពីចម្លើយប្រតិបត្តិនៅទំព័រទី3នៅក្នុងសៀវភៅពុម្ពរបស់យើងអញ្ចឹងយើងមើលប្រធានលំហាត់ទាំងអស់គ្នាណាអញ្ចឹងគឺថាម៉េចគេឲ្យយើងរកឫសការ៉េនៃចំនួនអញ្ចឹងមាន0.04 0.01 5ដក1 25លើ36 0.1 OK អញ្ចឹងយើងចាប់ផ្ដើមធ្វើចម្លើយទាំងអស់គ្នាអញ្ចឹងគ្រូសេចម្លើយនៅនេះអញ្ចឹងគេឲ្យសំណួរគេឲ្យរកអីយើងសរសេរហ្នឹងណារកឫសនៃសមីរកឫសការ៉េអញ្ចឹងទី1ឥឡូវគ្រូដាក់កចុះណា0.04អញ្ចឹងពាក្យថារកឫសការ៉េគឺយើងត្រូវចាំតម្រងនេះណាតម្រងអឺឫសការ៉េរបស់យើង x ការ៉េស្មើ a ណាអញ្ចឹងនៅពេលដែលយើងទាញរក x គឺយើងត្រូវបំពាក់ឫសការ៉េនៃ a ហើយមានសញ្ញាបូកដកអានេះក្នុងករណីដែលវាមានអញ្ញាត x ប៉ុន្តែក្នុងករណីរបស់យើងនេះគឺវាអត់មានអញ្ញាត x ទេណាវាគឺជាតម្លៃវិជ្ជមានអញ្ចឹងកាលណាវាជាតម្លៃវិជ្ជមានអញ្ចឹងយើងមិនចាំបាច់ឲ្យសញ្ញាបូកដកទេណាបើសិនជាវាបូកយើងដាក់បូកបើសិនជាវាដកយើងដាក់ដកអញ្ចឹងយើងអាចទាញរកឫសរបស់វាគេហៅថាឫសការ៉េនៃ0.04អញ្ចឹងតម្លៃរបស់វាស្មើអញ្ចឹងយើងត្រូវសួរថាតើ0.04ស្មើប៉ុន្មានលើជាការ៉េអញ្ចឹងយើងអត់ដឹងទេដោយសារតែវាជាចំនួនទសភាគអញ្ចឹងយើងអាចដើម្បីងាយស្រួលណាយើងអាចបំលែងវាទៅជាប្រភេទគ្រូអាចសរសេរថា4លើ100ដែលឬការ៉េយើងដាក់មកឲ្យផុតគេឬការ៉េយើងដាក់មកឲ្យផុតអញ្ចឹងយើងដឹងហើយ4យើងដឹងថាប្រមាណលើកជាការ៉េ2ហើយ100គឺមកលើកជាការ៉េគឺ10ទាំងអស់ហ្នឹងគ្រូដាក់លើកជាការ៉េទាំងអស់ហើយឬការ៉េហើយការ៉េយើងបញ្ចេញរួចយើងបាន2ចែក10អញ្ចឹង2ចែក10យើងអាចចែកបានបានប្រមាណគឺបាន0.2អញ្ចឹងយើងអាចឆ្លើយដូចនេះបានដូចនេះឬការ៉េនៃ0ចុចឬការ៉េនៃ0.04គឺ0.2អញ្ចឹងនេះជាចម្លើយណាOK អញ្ចឹងយើងបានសំណួរកហើយយើងចូលសំណួរបន្តទៀត0.01ខ0.01អញ្ចឹងដូចមុនដែរគឺយើងត្រូវទាញរកឫសការ៉េរបស់វាអញ្ចឹងគឺទាញបានឫសការ៉េនៃ0.01ហ្នឹងយើងអាចបំលែងវាទៅប្រភេទទៅដើម្បីងាយស្រួលគួរឲ្យសេថា1លើ100ចឹងចម្លើយរបស់វាគឺគួរអាចសេថា1លើ10លើកជាការ៉េអញ្ចឹងនៅពេលដែលយើងបញ្ចេញទៅយើងបាន1លើ10ចែកទៅយើងបាន0.1អញ្ចឹងយើងអាចឆ្លើយដូចនេះបានដូចនេះឬការ៉េនៃ0.01គឺ0.1ចឹងយើងចូលលំហាត់បន្តទៀត5ចឹង5នេះយើងអាចទាញរកឫសការ៉េរបស់វាគឺឫសការ៉េនៃ5ដោយសារតែ5វាអត់មានចំនួនលើកជាការ៉េស្មើ5ទេចឹងចម្លើយរបស់វាគឺស្មើឫសការ៉េនៃ5នឹងឯងណាគឺយើងមិនចាំបាច់បញ្ចេញវាទេតទៀតសូដក1ណាដក1អញ្ចឹងដក1យើងចាំហើយណា ចំនួនដែលលើកជាការ៉េនេះចំនួនដែលលើកជាការ៉េនេះ a ហ្នឹងគឺត្រូវតែធំជាង0វាមិនអាចតូចជាង0ដែរព្រោះមួយចំនួនលើកជាការ៉េគឺត្រូវតែវិជ្ជមានអញ្ចឹងមានន័យថាម៉េចបើសិនជាដក1យើងចង់រកឬការ៉េវាគឺគ្មានចំនួនណាដែលលើកជាការ៉េចេញដក1ទេអញ្ចឹងយើងអាចឆ្លើយថាគ្មានឫសការ៉េទេជាងចម្លើយវាប៉ុណ្ណឹងណាបន្តទៀត25លើ36ចឹងគូដាក់ងគឺ25លើ36ចឹងយើងទាញរកឬការ៉េរបស់25លើ36មកចឹងតម្លៃរបស់វាគឺ25គឺ5លើកជាការ៉េ36គឺ6លើកជាការ៉េអញ្ចឹងទាំងអស់គ្រូដាក់លើកជាការ៉េយើងសម្រួលឬការ៉េចោលទៅបាន5ភាគ6អញ្ចឹងយើងអាចឆ្លើយដូចនេះខ្លួនយើងបានណាដូចនេះឬការ៉េនៃ25លើ36គឺប៉ុណ្ណេះណា5លើ6បន្តទៀត0.1អញ្ចឹង0.1គួរអាចសរសេរឬការ៉េវាបានគួរអាចសរសេរថា1លើ10មក0.1អញ្ចឹងនៅពេលដែលយើងបញ្ចេញណាយើងបញ្ចេញបានតែមួយទេគឺ1លើកជាការ៉េហើយ10គឺវានៅ10ដែរអញ្ចឹងសរុបទៅលេខហ្នឹងគឺយើងអាចបញ្ចេញបាន1លើឬការ៉េនៃ10អញ្ចឹងយើងមិនចាំបាច់បំបត្តិរ៉ាឌីកាល់វិភាគបែងទេពីព្រោះយើងអត់តរៀនដល់ចំណុចហ្នឹងអញ្ចឹងចម្លើយរបស់វាគឺប៉ុណ្ណឹងអូខេអញ្ចឹងចម្លើយប្រតិបត្តិទំព័រទី3របស់យើងគឺចាប់តែប៉ុណ្ណឹងណាអញ្ចឹងយើងនឹងជួបគ្នានៅចម្លើយប្រតិបត្តិនៅទំព័រផ្សេងទៀតនៅពេលក្រោយ។